ីនាងជាតំណាងផ្ដាច់ខេត្តត្បូងឃ្មុំប្រចាំក្រុមហ៊ុន OCSR រាជធានីសម្រាប់របស់យើងចា៎ថ្ងៃនេះពិសេសមែនតើគឺខាងក្រុមហ៊ុនបើកប្រម៉ូសិនពិសេសសម្រាប់ឱកាសបុណ្យចូលឆ្នាំថ្មីខាងមុខនេះចា៎បងប្អូនដែលជាតំណាងចាយចាយចាមិនដូចតំណាងចាយខាងចាយថ្មីក៏ដូចជាបងប្អូនដែលចង់រកស៊ីអីអាចរួចរាន់ឡើងមកដោយសារក្រុមហ៊ុនយើងមានប្រម៉ូសិនជូនបងប្អូនគឺចាប់$39ខែបាន3ឈុតតូចហើយថែមមួយប្រអប់ទៀតចា៎គឺចាប់$120ទទួលបាន10ឈុតតូចថែមជូន6ប្រអប់ចា៎គឺចាប់$500ទទួលបាន50ឈុតតូចហើយថែមជូន18ប្រអប់ឯណោះចា៎ហើយគឺចាប់$950ទទួលបាន100ឈុតតូចថែមជូន30ប្រអប់ចា៎ពិសេសមែនទែនហើយអ្វីដែលពិសេសទៀតគឺទទួលផលបងប្អូនទទួលផលចំណេញពីខាងក្រុមហ៊ុន6ចំណុចធំធំចា៎ចំណេញទី1ចំណេញទីការលូរាយលើ 100% ចំណេញទី2ចំណេញពីការណែនាំតមួយឈុត$1ចំណេញទី3ចំណេញពីការគ្រប់គ្រងស្តុកធំ0.5កាក់ក្នុងមួយឈុតចា៎ចំណេញពីខាងក្រុមហ៊ុនបង្កើតផ្នែកអាជីវកម្មជូនក៏ដូចចូលធ្វើទីផ្សារជូនបងប្អូនរយៈពេលពេញមួយឆ្នាំចា៎ចំណេញទី5ចា៎អានទី5នេះគឺពិសេសមែនតើគឺខាងក្រុមហ៊ុនមានកុងត្រាជូនបងប្អូនមិនថាបងប្អូនជាតំណាងចាយចាយតូចក៏ដូចជាតំណាងចាយចាយធំឯងចាគឺខាងក្រុមហ៊ុនមានកុងត្រាជូនរយៈពេលពេញរយៈពេល3ខែរយៈពេល3ខែបងប្អូនលោកមិនចេញគឺខាងក្រុមហ៊ុនទិញចូលវិញតម្លៃតាម100បងប្អូនខាត់សូម្បីតែ 1% ចាទី6ចាទី6គឺខាងក្រុមហ៊ុនមានប្រព័ន្ធ system 3ចំនួនចាមានប្រព័ន្ធ system 3ចំនួនគឺពិសេសមែនតើចាអញ្ចឹងបើបងប្អូនណាមានចំណាប់អារម្មណ៍ចារត់ឡើងដោយសារតែ promotion របស់យើងគឺមានអំឡុងតែពេលខែ4នេះព្រោះអីខាងក្រុមហ៊ុនក៏ចង់អបអរក្នុងឱកាសបុណ្យចូលឆ្នាំថ្មីខាងមុខនេះអញ្ចឹងបើបងប្អូនណាមានចំណាប់អារម្មណ៍ចាបងប្អូនណាមានចំណាប់អារម្មណ៍អាចទាក់ទងតាមរយៈលេខទូរស័ព្ទដែលខ្ញុំដាក់នៅលើខេកសិនក៏ដោយ inbox ចូល page របស់នេះខ្ញុំផ្ទាល់ក៏បានដែរចាអរគុណច្រើនបាយបាយ